សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺឲ្យមើលត្រីបន្តិចហើយសម្រាប់គ្នាយើងណាដែលចង់ទិញត្រីអីអាចជួយទិញខ្ញុំបានព្រោះខ្ញុំមានត្រីត្រីលក់ប្រភេទថៃជុលតែគ្រាន់តែវាមានច្រើនពូជវាមានច្រើនពណ៌ហើយពូជអីក៏មានពណ៌អីក៏មានដែរគឺចម្រុះគឺស្អាតអ្នកគ្នាចង់បានអីគឺអាច chat មកខ្ញុំបានតែខ្ញុំដាក់ Facebook page នៅលើវីដេអូហ្នឹងគឺច្រើនណាស់ស្អាតស្អាតដូចពូនេះអីគឺមកពណ៌សបុលអីគឺមើលឲ្យគួរឲ្យស្រឡាញ់ហ្មងហើយធំធំដែរមិនទូចប្រហែលណាតិចថាវាទូចទេធំធំហើយហើយតម្លៃធូរធូរទេមួយក្បាល1000មួយក្បាល2000អីហ្នឹងអ្នកគ្នាចេះតែជួយទិញទៅហើយទិញយកទៅលេងទិញយកទៅតាំងយកទៅចិញ្ចឹមយកទៅជុលគឺនិយាយទៅគឺបានបានគ្រប់មុខស្អាតណាស់មាន Samurai Galaxy Super Red មាន Koi Blue Black អីមានទាំងអស់ដូចមេនេះគឺ Samurai នេះមេនេះ Samurai នេះមេលើនេះគឺពីច្រើនគឺមេលើនេះហើយដូចនេះអីមួយក្រហមនេះ Red Galaxy គឺស្អាតណាស់អ្នកគ្នាយកទៅគឺដឹងតែអែមហ្មងយកទៅលេងយកទៅតាំងយកទៅជុលយកទៅប្រកាត់ចិញ្ចឹមតអីគឺបានមេវិញគឺសិតតពងនឹងពេញពោះហើយចាខ្ញុំដាក់ Facebook page ខ្ញុំហ្នឹងអ្នកគ្នាចាំ chat មក។